កៃ Havertz ស្នើសុំអាវលេខក្នុងក្តីស្រមៃពីកីឡាករ Chelsea ម្នាក់ក្រោយផ្ទេរមកកាន់ទឹកដី Stamford Bridge កៃ Havertz ត្រូវបានគេរាយការណ៍ថាបានស្នើសុំអាវលេខ29របស់កីឡាករ Fikayo Tomori នៅឯទឹកដី Stamford Bridgeគណៈដឹកខ្សែការពារវ័យក្មេងរូបនេះកំពុងខិតជិតផ្ទេរទៅកាន់ក្រុម Everton ជាមួយលក្ខខណ្ឌខ្ចីជើងមួយរដូវកាលជាក់ស្ដែងកៃ Havertz បានក្លាយជាកីឡាករចំនួនថ្មីទី6របស់ក្រុមលោក Frank Lampard នៅរដូវកាលផ្ទេរកីឡាករនៅរដូវក្តៅនេះបន្ទាប់ពីក្រុមតោឃីវ Chelsea បានយល់ព្រមលើកិច្ចព្រមព្រៀងមួយមានតម្លៃខ្លួនប្រមាណ71លានផោនជាមួយនឹងក្រុម Bayer Leverkusen សម្រាប់ការចុះហត្ថលេខារបស់កីឡាករវ័យ21ឆ្នាំរូបនេះមិនតែប៉ុណ្ណោះខ្សែប្រយុទ្ធវ័យក្មេងសញ្ជាតិអាឡឺម៉ង់រូបនេះត្រូវបានគេចាត់ទុកថាជាកីឡាករដែលពោពេញទៅដោយទេពកោសល្យបំផុតមួយក្នុងពិភពបាល់ទាត់នាពេលបច្ចុប្បន្ននេះខណៈដែលគេក៏បានបង្ហាញពីការចាប់អារម្មណ៍ខ្លាំងមួយនៅក្នុងការហ្វឹកហាត់ជាលើកដំបូងជាមួយក្រុមរបស់លោក Frank Lampard មុនបើករដូវកាល 2020-2021 ផងដែរគួររំលឹកថា Chelsea មិនទាន់បានបញ្ជាក់ពីអាវលេខផ្លូវការរបស់កៃ Havertz នៅឡើយទេខណៈមានមនុស្សជាច្រើនបានសន្និដ្ឋានថាខ្សែប្រយុទ្ធរូបនេះនឹងត្រូវពាក់អាវលេខ10របស់ Villain បន្ទាប់ពីតារាឆ្នើមប្រេស៊ីលទទួលយកការផ្ទេរដោយឥតគិតថ្លៃទៅកាន់ក្រុមកំភ្លើងធំ Arsenal កាលពីដើមរដូវក្តៅប៉ុន្តែទោះជាយ៉ាងណាយោងទៅតាមលោក Simon Johnson ដែលជាអ្នកកាសែតមកពី The Athletic បានបង្ហើបឲ្យដឹងថាកៃ Havertz ចង់បានអាវលេខ29ដែលរូបគេធ្លាប់បានពាក់រយៈពេល4ឆ្នាំជាមួយក្រុម Leverkusenបញ្ជាក់ថាតូមូរីកំពុងកាន់កាប់អាវលេខ29នេះប៉ុន្តែទោះជាយ៉ាងណាខ្សែការពារវ័យ22ឆ្នាំរូបនេះកំពុងឆិតជិតក្នុងការបញ្ចប់ការខ្ចីជើងទៅកាន់ទឹកដី Goodison Park ក្នុងរយៈពេលដ៏ខ្លីខាងមុខនេះប៉ារីសសេនជឺម៉ែនព្រមឲ្យអាសេណលចូលចែកចូវតារាឆ្នាំរបស់ពួកគេរូបនេះសម្រាប់លក្ខខណ្ឌខ្ចីជើងនៅរដូវកាលក្រោយក្លឹបកំភ្លើងធំ Arsenal ត្រូវបានគេផ្ដល់ឱកាសដើម្បីចុះហត្ថលេខាលើអ្នកចាំទី Alphonse Areola របស់ក្លឹប Paris Saint-Germain ក្នុងលក្ខខណ្ឌខ្ចីជើងនៅរដូវក្តៅនេះជាក់ស្ដែងកីឡាករសញ្ជាតិបារាំងរូបនេះបានស្ថិតនៅក្នុងជម្រើសទី3សម្រាប់តំណែងអ្នកចាំទីនៅក្នុងក្រុម Paris Saint-Germain ដោយតាមពីក្រោយកីឡាករ Kylian Navas និង Sergio Rico បន្ទាប់ពីវិលត្រឡប់មកវិញក្នុងទឹកដី Ligue 1ក្រោយបញ្ចប់កុងត្រាក់ខ្ចីជើងជាមួយ Real Madrid ហើយស្របពេលជាមួយគ្នានេះក្រុមកំភ្លើងធំ Arsenal កំពុងប្រឈមនឹងការបាត់បង់អ្នកចាំទីដៃទី2របស់ខ្លួនគឺកីឡាករ Emiliano Martinezក្រោយត្រូវបានក្រុម Aston Villa ដាក់គោលដៅលើគណៈអ្នកចាំទីបច្ចុប្បន្នរបស់ពួកគេគឺកីឡាករ Tom Heaton និងត្រូវខកកានការចាប់ផ្ដើមរដូវកាលថ្មីនាពេលខាងមុខនេះយ៉ាងណាមិញយោងទៅតាមព័ត៌មាន The Evening Standard បានរាយការណ៍ថា Areola ត្រូវបានក្លឹប Paris Saint-Germain ផ្ដល់ឱកាសឲ្យក្រុមកំភ្លើងធំ Arsenal ចុះហត្ថលេខាលើគណៈដែលគ្រូបង្វឹកលោក Michael Arteta កំពុងតែស្វែងរកអ្នកចាំទីថ្មីម្នាក់ដោយសារតែ Martinez អាចនឹងត្រូវចាក់ចេញលើសពីនេះវាត្រូវបានគេជឿថា Areola ហាក់មានចំណាប់អារម្មណ៍យ៉ាងខ្លាំងក្នុងការចូលរួមជាមួយក្រុមក្របខ័ណ្ឌ Premier League នារដូវក្តៅនេះផងដែរLeverkusen ចង់ប្រលុយដែលបានមកពីការលក់ Havertz មកចុះហត្ថលេខាលើតារាឆ្នាំនៅ Premier League រូបនេះមកចូលរួមជាមួយក្រុមយោងតាមរបាយការណ៍ចុងក្រោយមួយបានឲ្យដឹងថាក្រុម Bayer Leverkusen បានបង្ហាញចំណាប់អារម្មណ៍គួរឲ្យភ្ញាក់ផ្អើលមួយនៅក្នុងការចុះហត្ថលេខាជាមួយខ្សែការពាររបស់ក្លឹប Arsenal គឺកីឡាករ Hector Bellerinជាក់ស្ដែងក្លាកោវ័យ25ឆ្នាំរូបនេះក៏បានក្លាយជាគោលដៅសំខាន់មួយដែលត្រូវបានផ្ដល់ជូនចំណាយជាទឹកប្រាក់ប្រមាណ30លានផោនពីសំណាក់ក្រុម Paris Saint-Germain គណៈក្រុមកំភ្លើងធំ Arsenal ត្រូវបានគេយល់ថាពួកគេនឹងធ្វើការពិចារណាឡើងវិញចំពោះលទ្ធភាពក្នុងការអនុញ្ញាតឲ្យ Bellerin ចាក់ចេញហើយយ៉ាងណាមិញ Leverkusen ថ្មីៗនេះត្រូវបានគេរាយការណ៍ថា
កំពុងលូកដៃចូលទៅក្នុងទីផ្សារដោះដូរកីឡាកររបស់អរ៉ុបដើម្បីអាចធ្វើការពង្រឹងក្រុមរបស់ពួកគេបន្ថែមទៀតនៅក្នុងក្របខ័ណ្ឌបុនដេលីការដូវកាលក្រោយគណៈរបាយការណ៍ពី The Telegraph បានឲ្យដឹងថាបេលរីនអាចនឹងជាកីឡាករដ៏សំខាន់មួយដែលអាចជួយបង្កើនឱកាសរបស់ពួកគេបន្ថែមទៀតតែទោះជាយ៉ាងណាបេលរីនកំពុងជាប់កងត្រាជាមួយអាសណលរហូតដល់ឆ្នាំ2023ប៉ុន្តែមុននេះគេហៅទំព័រ Sport Mail បានរាយការណ៍ថាខ្សែការពីអេស្ប៉ាញកំពុងបើកទ្វារទទួលយកឱកាសដើម្បីស្វែងរកការប្រកួតប្រជែងថ្មីគណៈក្រុម Leverkusen ជឿជាក់ថាប្រាក់ដែលពួកគេបានពីការលក់កាយ Havertz ឲ្យទៅ Chelsea អាចនឹងជួយពួកគេទទួលបានការចុះហត្ថលេខាជាមួយ Bellerin រួមជាមួយកីឡាករ Serge Aurier ជាមួយនឹងក្រុម Tottenham ផងដែរជើងចាស់ Souness និយាយថាក្រុម Liverpool នឹងស្ដាយក្រោយបើបោះបង់ឱកាសចុះហត្ថលេខាយកតារាឆ្នាំរូបនេះមកក្រុមវរៈបរិហងក្រហម Liverpool លោកក្រាអេមេ Souness ជឿជាក់ថាភាពមិនសូវអើពើរបស់ក្រុមហងក្រហម Liverpool ចំពោះការផ្លាស់ប្ដូរកីឡាករនៅរដូវដោះដូរកីឡាករនៅរដូវក្តៅនេះអាចនឹងធ្វើឲ្យពួកគេស្ដាយក្រោយជាក់ស្ដែងក្លឹបម្ចាស់ដី Anfield បានទិញកីឡាករទៅម្នាក់គុណគឺខូតាស៊ីមីកាពីក្រុមអូឡាំផ្សាកូនៅរដូវក្តៅនេះខណៈពេលដែលពួកគេត្រូវមានភារកិច្ចដ៏ធំដើម្បីរក្សាការពារតំណែងជើងឯកលីកនៅរដូវក្រោយមិនតែប៉ុណ្ណោះលោកស៊ូណេសនិយាយថាក្រុម Liverpool ហាក់ខ្វះការយកចិត្តទុកដាក់ចំពោះលទ្ធភាពក្នុងការចុះហត្ថលេខាលើ Thiago Alcantara ពីក្រុម Bayern Munich ដោយគាត់ទទូចថាខ្សែបម្រើឆ្នាំរូបនេះនឹងអាចជួយឲ្យពួកគេកាន់តែមានភាពជំហររឹងមាំនៅរដូវកាលក្រោយលើសពីនេះលោកស៊ូណេសបាននិយាយទៅកាន់ The Times ថាវេលានេះគឺជាពេលដ៏ល្អឥតខ្ចោះដើម្បីធ្វើការចុះហត្ថលេខាលើកីឡាករថ្មីៗចូលក្រុមបន្ថែមទៀតប៉ុន្តែពួកគេហាក់មិនមានភាពអើពើអ្វីសោះឡើយខ្ញុំមានការខកចិត្តខ្លាំងណាស់ដែលថា Liverpool មិនបានធ្វើដូច្នេះខណៈពួកគេកំពុងទទួលភារកិច្ចដ៏ធំមួយដើម្បីការពារតំណែងជើងឯក Premier League ដែលជាលីគកំពូលមួយនៅក្នុងពិភពលោកលោកបន្តទៀតថាកីឡាករដូចជា Thiago Alcantara ដែលជាខ្សែបម្រើរបស់ក្លឹប Bayern Munich នឹងក្លាយជាមនុស្សដ៏ស័ក្តិសមបំផុតសម្រាប់ក្រុម Liverpool ខណៈគាត់ពិតជាមានទេពកោសល្យរួមទាំងបច្ចេកទេសដ៏ល្អផងដែរគាត់មានអាយុ29ឆ្នាំហើយប៉ុន្តែគាត់នៅមានរយៈពេល2ឆ្នាំទៅ3ឆ្នាំទៀតដែលគាត់អាចលេងនៅកម្រិតខ្ពស់បំផុតក្នុងអាជីពរបស់គាត់